ប្រហើត្រពាំងត្រីពោទៀតហើយបងអូនអើយតាំងពីសវោត្រពាំងមកស្លតែប្រហើត្រពាំងហើយនឹងខនឹងឯងចាបងអូនដោយសារតែដល់ខែហ៎ចឹងឯងសតែត្រពាំងមានអីស្លក្រៅពីប្រហើហើយនឹងខនឹងទេបងអូនសូមមិញខត្រពាំងហើយថ្ងៃនេះក៏ប្រហើត្រពាំងចានិយាយរួមមកត្រពាំងនឹងខ្ញុំនឹងបងអូនអើយហូបអត់ចេះធុញទេចាហូបប្រហែលថ្ងៃដប់ជាប់គ្នាហើយចានៅតែមិនធំឥឡូវមកប្រហើត្រពាំងទៀតហើយនេះបងអូននិយាយរួមមកហូបនឹងស្រួលធ្វើហើយឆ្ងាញ់ទៀតចាហូចក្តៅក្តៅហូបក្តៅក្តៅបងអូនឆ្ងាញ់ណាស់ហើយចំអាមេភ្លៀងរលឹមតក់តក់សិចសិចចេះទៀតអូយនិយាយពីថាហត់ជាមួយសម្លត្រពាំងក្តៅក្តៅចេះនិយាយពីថាឆ្ងាញ់អើយឆ្ងាញ់ហ្មងបងអូនហើយគ្រឿងសម្លប្រហាត្រពាំងរបស់នាងខ្ញុំវិញបងអូនអើយមានគ្រឿងអីច្រើនទេចានៅក្នុងវីដេអូនឹងឯងនិយាយរួមគ្រឿងវាស្រួលមែនតើมันមានគ្រឿងអីញ៉ៃញ៉ៃច្រើនទេណាបងអូនមានតែសាច់ជ្រូកចិញ្ច្រាំហើយនឹងត្រពាំងហើយនឹងបន្លែខៀវអីយើងនឹងចាហើយលាយជាមួយត្រីពោក៏បានដែរក៏ឆ្ងាញ់ដែរចាបងអូនបើបងអូនខ្ជិលលាយត្រីដាក់តែសាច់ជ្រូកចិញ្ច្រាំ3ជាន់ហ្នឹងក៏ឆ្ងាញ់ដែរចាបងអូនតែនាងខ្ញុំចូលចិត្តហូបត្រីចឹងឯងនាងខ្ញុំដាក់ត្រីបន្តិចទៅឥឡូវបន្ទាប់ពីនាងខ្ញុំមកងាត់ត្រពាំងចោលហើយក៏នាងខ្ញុំមកមើលបន្លែរបស់នាងខ្ញុំនេះមកលាងទឹកលាងអីទុកមកស្អាតចឹងណាបងអូននេះបងអូនមានទាំងស្អំមានទាំងបន្លែផ្អែមចាស់ហើយមានទាំងអានងជ្រុងទូចៗនេះបងអូនអើយនិយាយពីថាទូចតែមានទេប៉ុន្តែអូយឡើងល្អល្អហ្មងបងអូនឡើងឡើងខ្ចីខ្ចីអត់ចាស់ទេចាហើយឥឡូវបន្ទាប់ពីនាងខ្ញុំលាងបន្លែលាងអីទុកហើយអស់ហើយក៏នាងខ្ញុំចាប់ផ្ដើមមកមើលសម្លត្រពាំងរបស់នាងខ្ញុំដែរមកងាស់មុនហ្នឹងបងអូនគឺអត់តាន់ពុះទេគ្រាន់តែថាចិត្តពុះអញ្ចឹងបងអូនឥឡូវពុះហើយក៏នាងខ្ញុំចាប់ផ្ដើមនេះដុសទឹកទៅដាក់ប្រហុករបស់នាងខ្ញុំហ្នឹងទុកមួយឡែសិនចាបងអូនដោយសារតែឲ្យសាច់ប្រហុកហ្នឹងវាត្រូវជាមួយទឹកក្តៅឆាប់ឲ្យលាយចេញសាច់មកអញ្ចឹងណាបងអូនហើយប្រហុកហ្នឹងដែរបងអូនប្រហុកស្នាដៃអ្នកម្ដាយខ្ញុំធ្វើខ្លួនឯងចាយរួមឈ្ងុយណាស់បងអូនអើយឲ្យតែស្លប្រហើមកជូរអីនឹងម្ដងម្ដងនិយាយរួមឲ្យតែជ្រុំប្រហុកឡើងឈ្ងុយពេញផ្ទះហ្មងតែគេងស្អុយតែសម្រាប់នាងខ្ញុំគឺឈ្ងុយចាបងអូនឥឡូវបន្ទាប់ពីជ្រុំប្រហុកហើយអស់ហើយមកមើលសម្លនាងខ្ញុំដែលមកងាស់តាពាំងហ្នឹងជាមួយសាច់ជ្រូក3ជាន់ហ្នឹងបងអូនគឺពុះល្មមចាហើយបន្ទាប់ពីពុះហើយក៏នាងខ្ញុំចាប់ផ្ដើមយកអាប្រហុកដែលខ្ញុំជ្រុំហើយមិញហ្នឹងគឺយកមកចាក់ចូលក្នុងសម្លរបស់នាងខ្ញុំតែម្ដងឥឡូវបន្ទាប់ពីនាងខ្ញុំដាក់ប្រហុកហើយអស់ហើយក៏នាងខ្ញុំចាប់ផ្ដើមដាក់ត្រីចូលចាហើយត្រីនឹងដែរបងអូនឲ្យតែស្លប្រហើប្រហើតាពាំងម្ដងម្ដងបងអូនឲ្យនាងខ្ញុំប្រើតែត្រីពោទេចាដោយសារតែត្រីពោត្រីពោហ្នឹងវាចេញជាតិខ្លាញ់ល្អចាហើយសាច់វាអត់សូវមានឆ្អឹងច្រើនអីទេដូចត្រីទូចទូចទេចាបងអូននិយាយរួមគ្រួសារខ្ញុំហូបបានអញ្ចឹងព្រោះយើងស្លត្រីទូចទូចគឺគ្រួសារខ្ញុំគឺហូបអត់បានទេដោយសារតែគាត់ជើបេះឆ្អឹងអីអញញ៉ៃបងអូនអញ្ចឹងឯងនាងខ្ញុំត្រត្រីពោហ្នឹងទៅដោយសារតែវាសាច់ច្រើនអីអត់មានឆ្អឹងទេហើយបងអូនអើយនេះកំពុងតែស្លសុកសុកភ្លើងកាមេរ៉ាទូរស័ព្ទគឺអត់លុតឈឹងហ្មងបងអូនគឺប្រើភ្លើងអំពូលលើតែម្ដងទៅដោយសារតែភ្លើងកាមេរ៉ាហ្នឹងវាអលុតបាត់ហើយដោយសារតែវាក្តៅបងអូននិយាយរួមប្រើ iPhone ហ្នឹងឆាប់ក្តៅគឺអលុតភ្លើងចឹងតែម្ដងចាដល់ពេលចឹងហើយមើលពណ៌សម្លរបស់យើងហ្នឹងគឺអត់សូវស្អាតប្រហែលទេចាបងអូនអើយអធិស្ឋានផងចាំមិនថាអ្នកថតវីដេអូបងអូនមិនងាយស្រួលទេណាបងអូនឧបសគ្គច្រើនណាស់នាំបានតែមួយវីដេអូវីដេអូប៉ុន្តែនេះខ្ញុំមិនចោះចាញ់ទេនៅតែរកគ្រប់វិធីថតឲ្យបានចប់មកវីដេអូនឹងឯងចាបងអូនអើយឥឡូវមានអីទៀតសម្លប្រហាតាពាំងរបស់នាងខ្ញុំក៏បានដល់ទីបញ្ចប់ក៏ឆ្អិនរួចរាល់ផងដែរបងអូនអូននេះឡើងថាពណ៌គេឡើងទំនងគួរឲ្យចង់ហូបតែម្ដងណាបងអូនឡើងឈ្ងុយពេញផ្ទះចាហើយវីដេអូនេះខ្ញុំក៏មានប៉ុណ្្នឹងទេបងអូន bye bye.